លោកនេះនឹងជាទីមេត្រីសហរដ្ឋអាមេរិកកំពុងតែបិទទង្គត់មន់ចិននិងតៃវ៉ាន់ត្រៀមឡាំគ្នាខណៈដែលអាមេរិកបញ្ជូននាវាចម្បាំងទៅកាន់ច្រកសមុទ្រតៃវ៉ាន់រីឯចិនបញ្ជូនយន្តហោះចម្បាំងទៅធ្វើសមយុទ្ធបិះប៉ះគ្នាក្រុមហ៊ុនសេងអាយដីកោដៃស្មិតធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យបន្តពីលោកស្រីសៃអ៊ីងវែនដែលមាននិន្នាការទៅរកសហរដ្ឋអាមេរិកត្រូវបានបោះឆ្នោតជ្រើសរើសជាប្រធានាធិបតីចិនកំពុងតែស្ថិតក្នុងភាពអន្ទះអន្ទែងជាខ្លាំងដោយសារតែគោលនយោបាយរបស់លោកស្រីប្រឆាំងចិនពេញទំហឹងនៅចំពោះមុខស្ថានភាពនេះសហរដ្ឋអាមេរិកបានបញ្ជូននាវាចម្បាំងទៅកាន់ច្រកសមុទ្រតៃវ៉ាន់ដើម្បីបង្ហាញពីការគាំទ្រដល់កោះតៃវ៉ាន់និងបញ្ជូនសារទៅកាន់ទីក្រុងប៉េកាំងទន្ទឹមនេះក្រុងប៉េកាំងចេញសេចក្តីព្រមានទៅកាន់ទីក្រុង Washington ជុំវិញវត្តមានយោធារបស់ខ្លួននៅក្នុងរបបនេះអ្នកនៅពីក្រសួងការបរទេសចិនលោក Geng Shuang បានទទូចដល់សហរដ្ឋអាមេរិកឲ្យដោះស្រាយដោយប្រុងប្រយ័ត្ននិងត្រឹមត្រូវនៅបញ្ហាមួយចំនួនដែលទាក់ទងទៅនឹងកោះតៃវ៉ាន់ដើម្បីជៀសវាងបង្កអន្តរាយដល់ទំនាក់ទំនងចិនអាមេរិកនិងប៉ះពាល់ដល់សន្តិភាពនិងស្ថិរភាពនៅទូទាំងច្រកសមុទ្រតៃវ៉ាន់លោក Geng បន្តទៀតថាប្រទេសចិនបានយកចិត្តទុកដាក់នឹងតាមដានតាំងពីដំបូងរហូតដល់ចុងបញ្ចប់នៃការឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ដោយនាវាចម្បាំងរបស់សហរដ្ឋអាមេរិកវត្តមាននាវាចម្បាំងអាមេរិកនៅលើដែនទឹកកោះតៃវ៉ាន់បានកាត់ឡើងចំពេលដែលសហរដ្ឋអាមេរិកនិងចិនកំពុងមានភាពតានតឹងនៅគ្នាខ្លាំងបន្ទាប់ពីលោកស្រីសៃដែលមានគោលជំហរប្រឆាំងចិនដាច់ខាតបានឈ្នះឆ្នោតភ្លុកទឹកភ្លុកដីចិនធ្លាប់ប្រមានពីមុនហើយថាបើសិនជាតៃវ៉ាន់ប្រហើនប្រកាសឯករាជ្យតៃវ៉ាន់នឹងត្រូវស៊ីកណ្ដាប់ដៃដៃរបស់ចិនប៉ុន្តែថ្មីៗនេះលោកស្រីសៃអ៊ីងវែនបាននិយាយថាចាំបាច់ទៅប្រកាសធ្វើអីបើយើងមានឯករាជ្យស្រាប់ហើយនឹងយើងជាប្រទេសមានឯករាជ្យរួចជាស្រេចទៅហើយភ្លាមភ្លាមនោះក្រសួងការបរទេសតៃវ៉ាន់បាននិយាយថាយន្តកងទ័ពអាកាសចិនបានឆ្លងកាត់តាមផ្លូវទឹកបាស៊ីឆ្ពោះទៅកាន់ភីខាងត្បូងនៃកោះតៃវ៉ាន់ដើម្បីបង្ហាញកម្លាំងទៅកោះនេះកាលពីថ្ងៃប្រហ័សបើតាមក្រសួងក្រមយន្តហោះចម្បាំងចិនបានត្រឡប់ទៅវិញក្រោយការបង្ហាញកម្លាំងនោះក្រសួងបញ្ជាក់ទៀតថាកងកម្លាំងប្រដាប់អាវុធកោះនេះមានប្រព័ន្ធតាមដាននិងឆ្លើយតបវិញចំពោះលំហាត់សមយុទ្ធរបស់ចិននោះប៉ុន្តែมันបានបញ្ជាក់ថាធ្វើដោយម្ដេចនោះទេគួរកត់សម្គាល់ថាភាពតានតឹងខ្លាំងរវាងចិននិងតៃវ៉ាន់បានឡើងកម្ដៅខ្លាំងចាប់តាំងពីថ្ងៃទី11ខែមករានៅថ្ងៃបោះឆ្នោតដោយទីក្រុងប៉េកាំងបានបញ្ជូននាវាផ្ទុកយន្តហោះថ្មីសានដុងទៅកាន់ច្រកសមុទ្រតៃវ៉ាន់2ដងតៃវ៉ាន់ថាសកម្មភាពនេះបំភ័យខ្លួនពេញទី